កាលនោះអាលិចមកស្នាក់នៅនេះមុនដំបូងមកស្នាក់នៅវត្តបាទទីពាន់ទីពាន់បីហ៎មកនោះជិតមួយខែមកហើយដែលសកម្មជនកាលពីតំបន់អរ៉ៃនៅជុំជឿនអេស្ប៉ាញអាលិចទៀនត្រូវកនសាឡេដេវីសិនហើយអាលិចត្រូវបានអាញាធិការកម្ពុជាចាប់បណ្តេញចេញពីប្រទេសនៅពេលដែលសុពលភាពស្នាក់នៅក្នុងប្រទេសកម្ពុជារបស់គាត់បានផុតកំណត់តែប៉ុន្មានថ្ងៃនោះ នៅទីណាផ្សេងខ្ញុំមិនដឹងថាបរតមកបានភ្លេចជំនឿបរទេសម្នាក់នេះហើយឬនៅទេប៉ុន្តែជំនឿបរទេសដែលតែងតែគិតថាខ្លួនជាជំនឿខ្មែរឈ្មោះអាលិចរូបនេះនៅតែជាការចងចាំរបស់បរតជំនឿជើងរស់នៅក្នុងតំបន់អរ៉ែងអរ៉ែងដែលអាលិចបានទៅដល់កាលពីឆ្នាំ2013ក្រោយពីអាលិចត្រូវបានចាប់បញ្ជូនចេញពីកម្ពុជាកាលពីសប្តាហ៍មុននេះខ្ញុំបានទៅដល់តំបន់អរ៉ែងនៅទីនោះបរតជំនឿជើងជាច្រើនបាននិយាយពីបរតជំនឿគេម្នាក់នេះ គាត់ឈ្មោះវ៉ែនប៉នជាប្រធានសហគមន៍ការពារព្រៃឈើនៅក្នុងឃុំជំនួតនៃតំបន់អរ៉ែងគាត់បានស្គាល់អាលិចយ៉ាងច្បាស់ជាអ្នកដែលបានធ្វើការយ៉ាងស្និទ្ធជាមួយអាលិចផងបរិសុទ្ធម្ចាស់ស្រុករូបនេះបានរំលឹកពីអនុស្សាវរីយ៍ដែលគាត់បានរួមការងារជាមួយនឹងអាលិចក្នុងការជួយដល់តំបន់អរ៉ែងយ៉ាងដូចនេះធ្វើការមកអាលិចហ្នឹងគឺយើងបានធ្វើការទាក់ទងទៅនឹងផ្នែកអប់រំជាមួយអាលិចបាទគាត់ចូលមកជួយអប់រំពជាបរតអយចេះឆ្លាញ់ទុនធានធម្មជាតិការសន្តិសុខនៃការកាប់ព្រៃមិនអោយវិជាជនកាប់ព្រៃកាប់អីអញ្ចឹងពីព្រោះព្រៃហ្នឹងគឺវាមានប្រយោជន៍ច្រើនមកដល់វិជាប្រវត្តិបាទហើយក៏មិនមែនតែនឹងតំបន់នេះដែរគឺវាទៅទូទៅទាំងប្រទេសទាំងអស់នេះជាអ្វីដែលអាលិចបានប្រាប់ដល់អ្នកភូមិបើតាមប្រជាសហគមន៍នៅពេលដែលអាលិចបានទៅដល់តំបន់អរ៉ែងជឿជាតិអេស្ប៉ាញរូបនេះបានទៅស្នាក់នៅក្នុងវត្តហើយបានដើរហូបបាយតាមផ្ទះរបស់អ្នកស
Got more gain of what, but I cry more dead, got more gain of time than a poom, got more hoop by time than a poom one day. But I'm young, I like Virginia, there's a line part hand man, hey, you got Minkala Mountain, and then got two tank for admin to Nui, a soft got two, Dogum Langlon, admin Lui, the whole dog got a mean to Nui, Clackla, you must win the money. But do you think? ទិញកង់ទិញអីជាដើមនឹងទិញទូកទិញកង់នឹងដើម្បីជំរុញឲ្យមានការទេសចរនៅតំបន់នេះបាទដើម្បីឲ្យវិជាបរតនឹងមានប្រភពចំនួនមនុស្សគ្រួសារការសន្តិសុខនៃការជួយប្រៃរបស់ពួកគាត់ស្នាដៃនឹងសមត្ថភាពរបស់អាឡិចបានបន្សល់ទុករហូតមកដល់ពេលនេះនៅក្នុងរួងសហគមន៍ដែលធ្វើអំពីឈើស្ថិតនៅក្នុងឃុំជំនប់នេះអង្រឹងកង់ទូកដែលអាឡិចបានទិញដើម្បីជំរុញវិស័យទេសចរបែបធម្មជាតិបាននៅសេសសល់ អ្នកទេសចររឿងអ្នកធ្វើដំណើរពីភ្នំពេញទៅតំបន់រ៉ែងភិជ្រើនបានទៅស្នាក់នៅក្នុងរួងសហគមន៍នោះសំភារៈដែលបានសល់ទុកដោយអាឡិចត្រូវបានគេប្រើប្រាស់ផងដែរអាឡិចនេះក៏អ្នកភូមិផ្សេងទៀតក៏បាននិយាយពីឈ្មោះអាឡិចមានអ្នកខ្លះនិយាយរហូតដល់ថាមុនពេលអាឡិចចូលទៅដល់ភូមិរបស់គាត់គាត់មិនដឹងពីច្បាប់នោះទេហើយពួកគាត់ក៏មិនសូវយល់ពីអត្ថប្រយោជន៍នៃធនធានធម្មជាតិនោះដែរប៉ុន្តែជំនឿអេស្ប៉ាញឈ្មោះអាឡិ
ແລະຍົ້ມເນາະບັດພູບັດອີເນາະເນາະດີຂ້ອຍຫນຽມຫມອຍນັ້ນເນາະຮົບໃບຮົບອີຫມອຍຫນຽມຍາຍປາຍຄືທໍາດາຈັ່ງເດປາຍກະເລື່ອງເລີຍຖ້າເລື່ອງສັດເລື່ອງປຣີຊື່ເລື່ອງອີ່ນັ້ນນັ້ນຫຍັງຕຶມໃຫ້ຄາປຽບານກົມອຸຍໂດຍເຂດກີນຽນຽດີອ້ອມເນາະນີ້ຄືຈອບໃຫ້ຍັງບາດອາເລັກມື້ເຖີອີ່ຄັ້ງໃດນີ້ທີ່ມໍຊ່ວຍປຽຈົນງຽນປີຕັດປີຈັບ អលិចជិនត្រូវកនសលេសដាវីតសនដែលគេស្គាល់ជាទូទៅថាជាប្រធានអង្គការមេដាធម្មជាតិត្រូវបានអាញាធិការកម្ពុជាចាប់បណ្ដឹងចេញពីប្រទេសកាលពីថ្ងៃទី23កុម្ភៈនៅក្រោយតែប៉ុន្មានថ្ងៃបន្ទាប់ពីទឹកថាការស្នាក់នៅកម្ពុជារបស់គាត់បានផុតកំណត់វិធានការរបស់អាញាធិការបានអះអាងថាជាសិទ្ធិរបស់ប្រទេសមួយចំពោះជនបរទេសដែលស្នាក់នៅខុសច្បាប់ប៉ុន្តែ សកម្មភាពរបស់រដ្ឋាភិបាលនេះត្រូវបានមជ្ឈដ្ឋានផ្សេងមើលឃើញផ្ទុយពីការអះអាងរបស់សមាជិកអ្នកការពារបរិស្ថានជាច្រើនបានធ្វើអត្ថាធិប្បាយថាការបណ្ដឹងអាឡិចចេញពីកម្ពុជាដោយសារតែជនជាតិគេរូបនេះបានមានសកម្មភាពខ្លាំងក្លាក្នុងការការពារបរិស្ថាននៅតំបន់រ៉ែងនិងបានជំទាស់ទៅនឹងគម្រោងសាងសង់វិរិយអគ្គិសនីនៅទីនោះអាឡិចក៏ទទួលបានការអន្តរាគមន៍ជាច្រើនពីអ្នកនយោបាយពីសង្គមស៊ីវិលដើម្បីបន្តសិទ្ធិស្នាក់នៅនៅ
ក៏ចង់ឲ្យអាឡិចស្នាក់នៅក្នុងប្រទេសកម្ពុជាបន្តទៀតដែរប៉ុន្តែពលរដ្ឋបាននិយាយថាពួកគាត់
ចំណែកឯកឧត្តមសេនីយ៍ហ៊ុនសែនវិញក៏បានចេញសេចក្តីថ្លែងការណ៍ថាអាឡិចបានមកបោះអេរ៉ូជាសហគមន៍ខ្ញុំសោកស្ដាយដែលសោកស្ដាយលេចច្រើនមែនទែនដោយសារអាឡិចគឺជាអ្នកស្រឡាញ់បាទថានហើយក៏ជួយដល់ប្រជាពលរដ្ឋជាច្រើនបាទតែតងទៅនឹងការការពារបាទថាហើយខ្ញុំធានធម្មជាតិនិងផលប្រយោជន៍របស់ប្រជាពលរដ្ឋអាឡិចដូចជាមានតម្លៃសម្រាប់ពលរដ្ឋនៅតំបន់អរ៉ៃប៉ុន្តែសម្រាប់មន្ត្រីរដ្ឋាភិបាលក្នុងន
ពីនេះដល់ឆ្នាំ2018ខាងមានអោយទៅទេកម្រិតរបស់ខ្ញុំចង់ទុកឲ្យខ្វែងជាន់ខោយកុំអោយវាវ៉ាពេកខ្ញុំក្រាន់តែវិជ្ជាថាយើងបានគិតគូរខ្លឹមខ្លែងរវាងផលប្រយោជន៍ខាងសេដ្ឋកិច្ចជាមួយនឹងបញ្ហាបរិស្ថានមិនមែនខ្វែងមិនយល់ទេ បាទទោះបីជានៅអរ៉ៃអរ៉ៃដែលស្ថិតនៅក្នុងស្រុកថ្មបាំងខេត្តកោះកុងដែលមនុស្សជាច្រើនអះអាងថាមានធនធានធម្មជាតិច្រើននោះតែសេវាព័ត៌មានពិបាកនឹងទៅដល់ទីនោះពលរដ្ឋពិបាកស្ដាប់វចុមិនអាចមើលទូរទស្សន៍ហើយគ្មានកាសែតអានឡើយប៉ុន្តែប្រសាសន៍របស់ប្រមុខរដ្ឋាភិបាលខាងលើក៏បានលើកទៅដល់ប្រជាពលរដ្ឋនៅទីនោះដែរហើយពួកគាត់បានមានយោបល់វិញថាខ្ញុំអត់តន់ជឿជាក់ទេបាទខ្ញុំអត់តន់ជឿជាក់ហេតុអីមិន
ខ្ញុំគិតថាប្រសិនបើប្រកាសថាមិនធ្វើទៅចាំបាច់ឲ្យសិក្សាបាទបើសិនជាមានការសិក្សាខ្ញុំគិតថាកន្លែងនេះគឺពិតជាចង់ធ្វើហើយប៉ុន្តែបើសិនជាគាត់ប្រកាសថានៅតំបន់នេះគឺវិរុទ្ធនុវិរិយអគ្គិសនីអត់មានតែម្ដងហើយចេញតែក្តីប្រកាសលេលាជាអសរ នឹងបានញឹមជឿជាក់ហើយក៏អត់មានត្រូវការទៀមទាការសិក្សានៅពេលដែលពួកគាត់មិនទាន់ទទួលបានការអះអាងថាទំនុកវិរិយអគ្គិសនីនៅអរ៉ៃមិនអាចកើតមានជារៀងរហូតនោះបញ្ហាសាងសង់ទំនុកវិរិយអគ្គិសនីនេះត្រូវបានចាត់ទុកថាជាទុកធំប្រចាំកាយរបស់អ្នកភូមិអរ៉ៃនាពេលបច្ចុប្បន្ននេះរាល់ថ្ងៃនេះពួកគាត់គ្រប់គ្នានៅតែខ្វាយខ្វល់ពីជោគវាសនារបស់ពួកគេទោះយ៉ាងដូចជាអ្នកស្រុកដូចខ្ញុំបានជួបសម្ភាស ខាងក្រោមនេះខ្លាចបំផុតទំនប់នេះឯបញ្ហាធំយ៉ាងគេប៉ះពាល់ដីត្រែដីចំការអូប៉ះពាល់ទឹកណាស់សត្វកម្រសត្វកពើត្រីអ្នកខ្លារំរីប៉ះពាល់ច្រើន